ជាមានផលិតផលក្នុងស្រុកជាច្រើននៅក្នុងទីផ្សារដើម្បីស្វែងរកផលិតផលខ្មែរកាន់តែងាយស្រួលក្រសួងពាណិជ្ជកម្មបានចងក្រងនិងបង្កើតគេហទំព័រមួយឈ្មោះ Cambodia Trade ដើម្បីផ្សព្វផ្សាយផលិតផលខ្មែរដល់អតិថិជនទូទាំងពិភពលោកជាដំបូងលោកអ្នកអាចជ្រើសរើស browser ណាមួយដូចជា Chrome, Firefox ឬ Microsoft Edge បន្ទាប់មកវាយពាក្យ cambodiatrade.com និងចូលទៅក្នុងគេហទំព័ររួចមកសូមចុចលើពាក្យ browser or category នោះអ្នកនឹងឃើញក្រុមនៃប្រភេទផលិតផលខ្មែរជាច្រើនដូចនេះលោកអ្នកអាចចុចលើក្រុមនៃប្រភេទផលិតផលណាមួយដែលលោកអ្នកចង់ស្វែងរកសម្រាប់ផលិតផលសុខភាពមានដូចជាផលិតផលម៉ាកកសិករជាដើមលោកអ្នកចុចលើ Health and Medical នោះលោកអ្នកនឹងឃើញផលិតផលសុខភាពជាច្រើនព្រមទាំងតម្លៃដើម្បីជ្រើសរើសលោកអ្នកអាចចុចលើរូបផលិតផលណាមួយដើម្បីមើលព័ត៌មានលម្អិតអំពីផលិតផលនោះប្រសិនបើលោកអ្នកចង់បញ្ជាទិញស្ព្រាយបំបត្តិការឈឺចាប់ម៉ាកកសិករលោកអ្នកគ្រាន់តែចុចលើរូបស្ព្រាយបំបត្តិការឈឺចាប់ម៉ាកកសិកររួចហើយចុចលើពាក្យ add to cart នៅត្រង់ចំណុចនេះប្រសិនបើលោកអ្នកមានគណនីរួចហើយគ្រាន់តែបញ្ចូលអ៊ីមែលនិងពាក្យសម្ងាត់ជាការស្រេចតែក្នុងករណីមិនទាន់មានគណនីទេគឺតម្រូវឲ្យលោកអ្នកបង្កើតគណនីជាមុនសិនដោយគ្រាន់តែចុចលើពាក្យ sign up និងបញ្ចូលឈ្មោះអ៊ីមែលព្រមទាំងបញ្ចូលពាក្យសម្ងាត់បន្ទាប់ពីលោកអ្នកបង្កើតគណនីរួចហើយនោះលោកអ្នកអាចធ្វើការបញ្ជាទិញផលិតផលបានហើយមួយវិញទៀតលោកអ្នកអាចធ្វើការបញ្ជាទិញតាមការ call មកលេខទូរស័ព្ទដែលបានដាក់នៅខាងក្រោម detail នេះពិតជាមោទនភាពដែលផលិតផលខ្មែរចូលទៅក្នុងទីផ្សារកាន់តែច្រើនអតិថិជនទាំងនៅក្នុងកម្ពុជានិងនៅទូទាំងពិភពលោកបានស្គាល់និងអាចបញ្ជាទិញផលិតផលខ្មែរបានដោយងាយស្រួលតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងពាណិជ្ជកម្មក្នុងការបង្កើតគេហទំព័រ cambodiatrade.com នេះនិងការផ្ដួចផ្ដើមផ្សេងទៀតដូចជាផ្គូផ្គងអាជីវកម្មដើម្បីជំរុញផលិតផលខ្មែរចូលផ្សារទំនើបនិងម៉ាតនៅកម្ពុជាកសិករគិតសុខភាពជាចម្បង។